បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាតែងតែនិយមតាមដានព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះនៅវេលាដ៏ល្អមកជួបគ្នាសារជាថ្មីទៀតហើយខ្ញុំបាទនឹងអនុញ្ញាតធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដើម្បីយកមកអានចែកជូនពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបានស្ដាប់និងទស្សនាផងដែរថាព័ត៌មាននេះគឺទាក់ទងជាមួយនឹងអន្តិតបាទឡុងចន្ទាដែលកំពុងតែមានការគាំទ្រយ៉ាងខ្លាំងតាមបណ្ដាសង្គម YouTube ដែរពេលដែលក្រោយអតីតព្រះសង្ឃរូបនេះបានសឹករួចមកបាទឥឡូវនេះបានច្រៀងបាទចម្រៀងបាទមួយបទចាំងពីរស់រំដំដូចចិត្តដែលធ្វើឲ្យ fan fan មានការគាំទ្រយ៉ាងខ្លាំងបាទដែលព័ត៌មាននេះគឺមានចំណងជើងថាខ្លាំងបាត់មួយបាត់នេះឈប់ស្អប់បងទៅរបស់អន្តិតឡុងចន្ទាស្រីផ្អើលពេញ Facebook ធ្វើឲ្យ fan fan ផ្ទុះការចាប់អារម្មណ៍បាទតាមអ្នកនរអស់គ្នាបាទបាទនិយាយទៅដល់អតីតសង្ឃឡុងចន្ទាប្រិមត្តទូទៅប្រកាសជាបានជ្រាបច្បាស់រួចមកហើយថារឿងរ៉ាវភិក្ខុឡុងចន្ទាដែលបានបាយធ្លីរឿងអាស្រូវតាក់តងមនុស្សស្រីតាមបណ្ដាសង្គមធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងរហូតសម្ដេចព្រះសង្ឃនាយកនៃគណៈមហានិកាយបានណែនាំទៅមេគុណគណៈទាំង25ខេត្តក្រុងអសុំទោស25រដ្ឋនីខេត្តមិនត្រូវផ្ដល់កន្លែងគង់អាស្រ័យដល់ភិក្ខុឡុងចន្ទាទៀតនោះឡើយចុងក្រោយក៏បានសឹកបានសម្រេចដល់ឡែកនៅពេលថ្មីថ្មីនេះកំពុងតែផ្ទុះខ្លាំងតាក់ទងនឹងអន្តិតឡុងចន្ទាក្រោយពីរុកលោកបានឡាយវីដេអូរៀបរាប់ពីជីវិតដែលកំពុងជួបការលំបាកក្រោយពេលសឹកមកវិញជាក់ស្ដែងក្នុងនោះផងដែរបើយោងតាមប្រភពវីដេអូមួយដែលកំពុងតែធ្វើឲ្យ fan fan អ្នកលេងបណ្ដាសង្គមផ្ទុកការចាប់អារម្មណ៍ខ្លាំងមែនទែនក្រោយរូបលោកដាក់មួយឈប់ស្អប់បងទៅស្រែកយ៉ាងខ្លាំងមែនទែនរហូតដល់ថ្នាក់ fan fan លន់មាត់សរសើរថាបងដងសិល្បៈសោះអត់ដឹងអីតិចបាទពុកម៉ែបងប្អូនប្រិមិត្តអរគ្នាបាទធ្លាប់តែបានស្ដាប់បានអតីតបាទភិក្ខុឡុងចន្ទាសំដែងតួបាទសំដែងធម៌ទេសនានិងសូត្រមន្តនោះបាទពេលនេះក្រោយពេលដែលបានសឹកបានជ្រៀងកោពីរោះដែរបាទដាក់មួយប័ណ្ណឡើងផ្អើលនេះម្ដងគឺប័ណ្ណឈប់ស្អប់បងទៅឡើងផ្អើលពេញបណ្ដាសង្គម Facebook ដែលធ្វើឲ្យ fan fan លន់មាត់សរសើរគ្រប់គ្នាតែម្ដងបាទជាមិនឈប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មាន Channel របស់ខ្ញុំបាទសូមជួយ Subscribe ពាក្យជឿរកដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តបន្តទៅប្រចាំថ្ងៃផងដែររកកំហុសកុសឆ្គងទាំងឡាយនោះគឺក៏មានការលលុកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះក៏សូមមេត្តាខន្តីអភ័យទោសផងសូមអរគុណសូមជម្រាប